ជំរាបសួរប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូសម្រាប់រឿងជីវិតទីមេត្រីតើទាំងអស់គ្នាធ្លាប់ឃើញមនុស្សដែលកើតឡើងដោយធម្មពលរន្ទះបាញ់ដែរឬទេថ្ងៃនេះអេដមីនសូមលើកចោលរឿងមនុស្សដែលកើតឡើងដោយធម្មពលរន្ទះបាញ់មកសម្រាយជូនទស្សនិកជនជាទីសន្តាប់រឿងនោះមានចំណងជើងថាម៉ារីឆាលីហ្វ្រាំងគីនស្តាយដែលផលិតឡើងក្នុងឆ្នាំ
Frankenstein ហ្នឹងគេទៅរៀនប៉ែតបានជោគជ័យហ្នឹងបានគេត្រឡប់មកវិញរៀបការជាមួយគ្នាហើយបានគេរៀនជីវវិទ្យាជាមួយគ្នាហើយ Elizabeth ហ្នឹងគេនៅផ្ទះមើលថែរក្សាឪពុកជាមួយនឹងប្អូនប្រុសរបស់ Frankenstein ហើយពួកគេក៏ deal មួយគ្នាហើយ Frankenstein ក៏ធ្វើដំណើរទៅទីក្រុងអាលម៉ង់បាត់ទៅហើយនៅទីក្រុងអាលម៉ង់ពេលនោះហ្នឹងគេកំពុងតែមានបញ្ហាទាក់ទងទៅនឹងជំងឺរាតត្បាតដូចជាយើង COVID-19 អញ្ចឹងណាប៉ុន្តែមិនមែនជំងឺទេគ្រាន់ថាវាសន្តានអញ្ចឹងដែលត្រូវការឲ្យមនុស្សហ្នឹងការវ៉ាក់សាំងការពារត្រូវការរងទីនៅក្នុងផ្ទះ14 15ថ្ងៃអញ្ចឹងទៅហើយ Frankenstein នេះវាគឺជាមនុស្សមួយដែលមានកំណត់វិជាសាស្ត្រទុយពីគេពីឯងច្រើនហើយវាទៅក្នុងអាសាលាពេទ្យនេះទៅវាទៅស្ដាប់គ្រូដែលគាត់និយាយទាក់ទងទៅនឹងអាការបង្កើតមនុស្សហ្នឹងអាការស្លាប់របស់មនុស្សក៏វាស្លាប់ទៅស្លាប់ហើយប៉ុន្តែ Frankenstein វាក៏អត់គិតអញ្ចឹងហើយវាគិតថាយើងអាចយកផ្នែកណាមួយនៃមនុស្សមកផ្សំផ្លាស់ប្ដូរអញ្ចឹងទៅដើម្បីបង្កើតទៅជាមនុស្សថ្មីដែលប្រើថាមពលអគិសនីអញ្ចឹងណាហើយប៉ុន្តែពេទ្យគាត់ប្រាប់ថាវាគឺជារឿងអសិលធម៌ហើយក្នុងច្បាប់គេហាមគាត់ដាច់ខាតហ្មងនៅក្នុងការអាចយកគ្រឿងក្នុងរបស់មនុស្សម្នាក់ៗយកមករួមផ្សំរបស់មនុស្សម្នាក់ទៀតដើម្បីឲ្យអាមនុស្សម្នាក់ផ្សេងនឹងវារស់អញ្ចឹងអានោះស្ទាក់តន់ទៅនឹងវិជ្ជសាស្ត្រដែលគេកាត់ដូរកលៀនដូរថ្លើមដូចឲ្យដែលយើងតបលើពីអាចារ្យអារាមនឹងមកណាទៅពេលឲ្យពេទ្យដែលជាគ្រូនោះគាត់ប្រាប់ថាអត់អាចធ្វើអញ្ចឹងវាខុសច្បាប់ប៉ុន្តែ Frankenstein គេនៅតែ keep រឿងនៅក្នុងចិត្តរបស់គេចំណុចហើយព្រៀងៗនឹងគេក៏បានជួបមិត្តភក្តិគេម្នាក់នោះឈ្មោះ Henry ដែលគាត់ក៏ support ទៅនឹងគំនិតរបស់ Frankenstein ដែរប៉ុន្តែមើលទៅបែរជាម្នាក់នោះក្រអត់ជាង Frankenstein អញ្ចឹងណាអញ្ចឹងមានគំនិតបើអត់មានលុយក៏ធ្វើអេតការដែរហើយគាត់ក៏បានទៅជួបនឹង Doctor ម្នាក់ទៀតដែរ Doctor នឹងគឺមានគំនិតដូច Frankenstein អញ្ចឹងរបៀបវិទ្យាសាស្ត្រដែលចង់ឆ្នៃបង្កើតធ្វើមិនឲ្យមនុស្សដែលស្លាប់នឹងមកអាចរស់ឡើងវិញដោយប្រើថាមពលអគិសនីនឹងហើយពួកគេក៏បានទៅមើលនៅក្នុងបន្ទប់របស់សាស្ត្រាចារ្យនឹងសាស្ត្រាចារ្យនឹងក៏បានបង្ហាញអាការពិសោធន៍របស់គាត់មួយដែលគាត់ពិសោធន៍ទៅលើស្វាអើហើយដល់ពេលគាត់ចាប់អគិសនីចុះឡើងទៅក៏ធ្វើឲ្យស្វានោះវាមានចលនាហើយចាប់តែ Henry ឡើងជាប់ប៉ុន្តែគាត់អត់ដឹងថាធ្វើម៉េចដើម្បីឲ្យអាស្វានោះវាត្រឡប់មកធម្មតាវិញណាស្រាប់ដល់ពេលអា Frankenstein វាទៅចាប់អាដូចក្បាលអគុយកន្លែងណាមួយទៅធ្វើអានឹងលែងមកហើយក៏គិតថា Frankenstein នេះគឺជាមនុស្សដែលវាមាន talent មានជំនាញរបស់វាមែនប៉ុន្តែឈរនៅលើគោលការណ៍មនុស្សធម៌ហើយនឹងគោលការណ៍ដែលយើងហៅថាខុសច្បាប់ហ្នឹងតានោះក៏ប្រាប់ថាយើងអត់អាចបន្តអាការរិសុយនេះជាបន្តទៀតទេដើម្បីជាគាត់នឹងបានកត់ទុកនៅក្នុងសភៅ note របស់គាត់នឹងពីដំណើរនៃការសារជឿយ៉ាងណាក៏ដោយតែ Frankenstein វាអត់គិតចឹងទេវាគិតថាយើងគួរតែអាចធ្វើអញ្ចឹងបានព្រោះហ្នឹងដើម្បីបង្កើតអ្វីដែលថ្មីហើយបង្កើតជីវិតមួយដែលកើតមកពីអារបស់ដែលបានស្លាប់ទៅហើយនោះអញ្ចឹងវាអត់មានអីខុសឆ្គងទេហើយយើងកាត់ពីនោះមកក៏ទៅដល់កន្លែងដែលគេចាក់ថ្នាំដើម្បីបង្ការអាមេរោគនៅក្នុងទីក្រុងណាហើយដល់ពេលចាក់អញ្ចឹងទៅស្ថាបតមានប្រជាជនមួយដែលគាត់នឹងពីការជើងបងឲ្យគាត់មើលទៅដូចជាក្បាលរឹងហើយគាត់គិតថាប្រហែលជាចាក់ថ្នាំនឹងគឺជាការវិសោធរបស់ក្រុមគណៈវិទ្យាសាស្ត្រទាំងនោះគាត់ព្រមឲ្យចាក់ទេតដើមនេះចុះឡើងចុះឡើងតែមួយនោះក៏បានចាក់សម្លាប់លោកគ្រូពេទ្យហើយក៏គេបានយកអាមួយនោះយកទៅចងទោសភ្ជួរកស្លាប់ចោលនៅចំមុខមហាជននោះចឹងទៅដល់ពេលហើយ Frankenstein វាជឿចាក់មែនទែនពួកគ្រូរបស់វាចឹងណាហើយវាក៏បានព្យាយាមជួយសង្គ្រោះគ្រូរបស់វាជាមួយនឹង Henry មិនតែជួយយ៉ាងណាក៏បានសម្រេចដែរពួកគាត់ស្លាប់ហើយដល់ពេលចឹងស្រាប់តែវាទៅនឹកឃើញយកអាគំនិតដែលតាក់ទងទៅនឹងការបង្កើតមនុស្សឡើងវិញម្ដងទៀតហ្នឹងណាវាបានទៅយកអាសភៅរបស់គ្រូវាមកមើលហើយក៏ឃើញពីដំណើរនៃការផលិតអាហ្នឹងទៅរបៀបមិនចឹងទៅវាក៏បានធ្វើតាមការណែនាំហ្នឹងហើយក៏វាបានទៅកាត់យកសាកសពអាក្រុតជននឹងយកមកកាត់ក្បាលចេញហើយវាទៅកាត់ផ្នែកនៃមនុស្សផ្សេងទៅដូចជាអាគ្រូពេទ្យមួយដែលវាមានបានស្លាប់ដោយសារតែជំងឺនឹងដែរហើយនឹងទៅគាស់ភ្នោទៅយកគោះក្បាលដុកទ័រដែលជាគ្រូរបស់វាមកយកមកដាក់ផ្សំជាមួយនឹងកាយដែលវាបានផ្សំគ្នាមកផ្នែកហ្នឹងណាហើយដល់ពេលហើយក៏វាទៅយកទឹកភ្លុះរបស់មនុស្សស្រីយកមកដាក់ក្នុងធុងមួយហើយទៅអាកន្លែងហ្នឹងយើងប្រមាថនិយាយបញ្យលថានីតិវិធីក្នុងការបង្កើតមនុស្សហ្នឹងវាទៅដើរដោយរបៀបណាហើយអាថាមពលអកិសនីហ្នឹងវាដើរដោយរបៀបណាហ្នឹងបើសិនជាអ្នកគ្នាចង់ដឹងតើទាំងអ្នកគ្នាទៅរីស៊ើចបន្ថែមខ្លួនឯងទៅព្រោះនេះវាគ្រាន់តែជាគេបង្កើតឡើងបែបដ្រាម៉ាទិកអញ្ចឹងណាព្រះនីសាក៏គេបានរៀបចំគេដេរសាកសពគេអីចឹងទៅហើយគេរងចាំឲ្យមានភ្លើងកោនទៀនមកដល់ខ្លាំងមកគេធ្វើឲ្យដូចប្រដាប់ជាងសូមផ្ទះហ្នឹងបាញ់នៅខាងលើនោះដើម្បីយកអាថាមពលអកិសនីហ្នឹងយកមកដាក់នៅជាមួយណាទឹកភ្លោះរបស់មនុស្សស្រីហ្នឹងហើយនឹងគេដោតមកជុលទៅគ្រប់ផ្នែកសំខាន់នៃរាងកាយរបស់មនុស្សបានល្អត្រឹមត្រូវតែមួយរយៈពេលហ្នឹងគឺគេងប់ងល់ខ្លាំងមែនទែនហើយគេអត់បានសរសេរសម្បត្តិផ្ញើទៅអេលីសាបេតហើយនឹងពុកម្ដាយរបស់គេនៅទីក្រុងជូណាងនោះទេដែលធ្វើទាំងអស់គ្នាហ្នឹងព្រួយបារម្ភយ៉ាងខ្លាំងហើយព្រៀមហ្នឹងអេលីសាបេតក៏បានជួបនិយាយជាមួយនឹងអ្នកបម្រើស្រីក្នុងផ្ទះតែប៉ុន្តែម្នាក់ហ្នឹងឆ្លាញ់ Frankenstein តែដល់ថាខ្លួនឯងអ្នកជាអ្នកបម្រើអញ្ចឹងណាអញ្ចឹងក៏បានជំរុញទឹកចិត្តថាអេលីសាបេតត្រូវតែមកតាមរក Frankenstein នៅប្រទេសអាល្លឺម៉ង់នេះអេលីសាបេតហ្នឹងក៏មកដល់ទីក្រុងហ្នឹងហើយក៏បានទៅរក Frankenstein នៅគណៈពេលហ្នឹងទីក្រុងកំពុងតែមានអាជំងឺរាតត្បាតហ្នឹងហើយដល់ដបង Frankenstein ចង់ឲ្យនាងមកជួបទៅព្រោះខ្លាចឃើញរូបភាពហ្នឹងអញ្ចឹងណាព្រោះអេលីសាបេតហ្នឹងក៏បានដឹងពីអាកម្រងរបស់ Frankenstein ហ្នឹងដែរប៉ុន្តែអេលីសាបេតចូលមកដល់ក៏វាឃើញអារូបភាពដែរវាមើលទៅអញ្ញែអញ្ញៃហើយធម្មតាពួកអ្នកវិទ្យាសាស្ត្រវាខ្ជិលគេទៅធ្វើការបានសម្អាតខ្លួនទៅអេលីសាបេតមើលទៅថាចុះមិនបានបងឯងទៅជាអញ្ចឹងព្រោះពីមុនធ្លាប់តែជាបរិសង្ហាជាកូនប៉ែតហើយមកដល់ឥឡូវក៏ទីកេអេលីសាបេតថាបងទៅយើងត្រឡប់ទៅផ្ទះវិញឥឡូវពួកអត់មានជំងឺអីថា Frankenstein វាថាវាអត់ទៅទេវានៅមានការងារដែលត្រូវធ្វើហើយអេលីសាបេតក៏សួរបញ្ជាក់ថាលោកបងឯងទៅមិនទៅបើមិនទៅទេយើងដាច់គ្នាហើយ Frankenstein ក៏វាអត់មានជំរឿដែរអេលីសាបេតក៏បានរត់ចេញពីខាងនោះបាត់ទៅជប់នឹង Frankenstein ក៏គេបានទៅពិសោធន៍ជាមួយនឹងអាខ្មោចនឹងមកពេលគេពិសោធន៍ទៅតាមរុញចុះរុញឡើងទៅអាហ្នឹងដូចខ្ញុំនិយាយបញ្ជាក់តារាតបបច្ចេកទេសបើចង់ដឹងតបទៅមើលហើយទីសេខ្លួនឯងទៅគ្រាន់តែថាខ្ញុំប្រាប់ថាវារុញតាមនីតិវិធីវាតិចតិចចឹងទៅដល់ពេលហើយចាប់តាមមួយនឹងវាមានចលនាមក
Frankenstein គឺសប្បាយចិត្តមែនទែនហើយភ្លាមៗហ្នឹងអានោះក៏ផ្ទុះចេញមកពីក្នុងអាធុងនៃគេបង្កើតមនុស្សហ្នឹងណាប៉ុន្តែវាដើរអត់បានទេហើយភ្លាមៗហ្នឹងតបី Frankenstein ព្យាយាមជួយយ៉ាងណាក៏ដោយក៏អត់បានហើយក៏ត្រូវបានតាក់ទៅនឹងខ្សែទេក៏វាឡើងនៅខាងលើភ្ជួរដូចយើងមកលកាំងនៅខាងលើនោះបាត់ទៅហើយ Frankenstein ក៏គេមានអារម្មណ៍ថាគេអស់សង្ឃឹមហើយព្រោះបង្កើតមកវាគ្រាន់តែមកបង្កើតមកអញ្ចឹងហើយក៏អាហ្នឹងក៏មិនដឹងថាងាប់មិនដឹងរស់ហើយក៏មិនដឹងដើរបានអីបានហ្នឹងគេក៏ទៅដេកនៅលើក្រែនោះបាត់ទៅហើយដល់ពេលភ្ញាក់មកប្លង់ទៀតមកលឺសំឡេងរបស់អាមនុស្សដែលវាបង្កើតឡើងហ្នឹងដល់ពេលមើលមកចុះមកមួយនៅខាងចុងជើងមកវាមើលទៅគួរឲ្យខ្លាចហ្មងដូចបិសាញតិចដូចអីតិចព្រោះវាដេកភ្ជាប់ភ្នែកភ្ជាប់កកភ្ជាប់ក្បាលអីដល់ពេលអញ្ចឹងទៅ Frankenstein វាគិតថាម្នាក់ហ្នឹងនឹងបង្កបញ្ហាឬក៏ហានិភ័យវាក៏បានទៅរកប្រកបថៅមួយយកមកដេញកាប់អាមួយហ្នឹងប៉ុន្តែមានណែអត់ទាន់ផងអាមួយវាបានយកអាវរបស់អា Frankenstein ជាមួយនឹងដៃរីដែលវានិយាយកត់អំពីអរូបមន្តក្នុងការបង្កើតអាមនុស្សបិសាញនឹងឡើងអញ្ចឹងណាហើយក៏ចាក់ចេញពីក្នុងកន្លែងហ្នឹងបាត់ទៅប៉ុន្តែវាអត់ដល់ដឹងអីទេមនុស្សដែលបង្កើតឡើងហ្នឹងគឺដូចជាកូនក្មេងមួយអញ្ចឹងគ្រាន់ថាវាអាចដើរបានហើយសំខាន់វាមានអាគោះក្បាលរបស់ដុកទ័រនោះអញ្ចឹងវាមើលទៅរៀងឆ្លាតគ្រាន់បានបន្តិចហើយក៏ដោយសារតែវាក្លៀនវាក៏ទៅទៅរអ៊ីស៊ីដល់ពេលវាទៅលួចនំប៉័ងរបស់ប្រជាជនទៅប្រជាជនឃើញវាមកអក្រក់អញ្ចឹងក៏បានដេញវាយវាឡើងពេញទីក្រុងហើយវាក៏រត់គេចខ្លួនបានទៅធ្លាក់ទៅលើអារតេះដឹកសាកសពរបស់អ្នកជំងឺនោះយកចេញពីទីក្រុងហ្នឹងហើយគេក៏ចេញពីទីក្រុងហ្នឹងបានសម្រេចឲ្យកាត់ពីនោះមកគេក៏បានទៅរស់នៅទីជនបទមួយរូបក៏ដេកនៅក្នុងទ្រុងជ្រូកអញ្ចឹងទៅអេលីសាបេតជាមួយនឹងហែនត្រីហ្នឹងក៏បានមើលថែរក្សាគេយ៉ាងយកចិត្តទុកដាក់ហើយហ្វ្រាំងស្តាំក៏បានសួរថាតាមរយៈហ្នឹងអាជំងឺរៀបបានវាយ៉ាងម៉េចហើយអាហែនត្រីក៏ប្រាប់ថាជំងឺនេះវាបានសម្លាប់មនុស្សអស់ច្រើនណាស់ហើយអញ្ចឹងអ្នកដែលកើតជំងឺហ្នឹងនៅខាងក្រៅដែលអត់បានខ្វារ៉ែនទីនហ្នឹងត្រូវស្លាប់ហើយអញ្ចឹងហ្វ្រាំងស្តាំក៏គិតថាអាមនុស្សដែលវាបានបង្ការឡើងក៏ប្រកាសជាស្លាប់ដោយសារជំងឺនឹងដែរហើយក៏វាសប្បាយចិត្តឡើងវិញទៅព្រោះវាគិតថាមានហានិភ័យអីទៀតអញ្ចឹងណាហើយហ្វ្រាំងស្តាំជាមួយនឹងអេលីសាបេតក៏គេចាប់ដានចោះសម្រងជាមួយគ្នាវិញហើយក៏គេសន្យានឹងរៀបការពាក្យពិពាជាមួយគ្នាហើយពួកគេក៏បានរៀបចំអីវ៉ាន់គេនឹងត្រឡប់ទៅទីក្រុងជឺណាវិញហើយក៏គេបានអញ្ជើញហិនទ្រីនឹងទៅរស់នៅរឿងធ្វើការនៅទីក្រុងជឺណាជាមួយនឹងពួកគេផងដែរកាត់ពីនោះមកយើងទៅនិយាយពីស្ថានភាពរស់នៅរបស់មនុស្សដែលកើតពីធម្មពលនោះវិញគាត់នៅក្នុងទ្រុងជ្រូកគាត់លួចដំឡូងមកពីផ្ទះនឹងញ៉ាំតែគាត់មើលឃើញពីរបៀបរបបក្នុងការរស់នៅរបស់មនុស្សហើយមើលអានសម្លេងទៅតាមម្ដាយដែលបង្រៀនកូនពាក្យ friend ពាក្យ family ពាក្យអីចឹងទៅមួយថ្ងៃទីគាត់ក៏បានចេះនិយាយចេះអាពាក្យ friend នឹងរៀនតែខ្លួនឯងអញ្ចឹងណាប៉ុន្តែគាត់មានឈ្មោះអីទេដោយសារតែរដូវរងាវាចូលមកដល់ហើយនៅអាជំងឺរាតត្បាតនោះផងអញ្ចឹងទាំងអស់គ្នាក៏ត្រូវរៀបចំស្បៀងទុកដើម្បីញ៉ាំនៅក្នុងអាកំឡុងរដូវរងានឹងតែប្រពន្ធក៏គេបានតដកដំឡូងតែដកអត់បានទេដោយសារតែវាអត់មានកម្លាំងអីដល់ពេលដល់ពេលមនុស្សអស្គិសនីវាឃើញអញ្ចឹងវាក៏បានទៅជួយដកយកអាដំឡូងនោះយកមកដាក់នៅមុខផ្ទះនោះយ៉ាងច្រើនព្រោះសារនេះក៏បើកគ្នាមកបកឡើងអូគឺសប្បាយចិត្តមែនតើគេគិតថាហ្នឹងគឺជាអំណោយរបស់ Spirit Nature បញ្ជូនមកឲ្យពួកគេដែលគេគឺជាមនុស្សល្អគេក៏រស់នៅយ៉ាងសប្បាយរីករាយតែគេអរគុណតា Spirit ហ្នឹងហើយមនុស្សអស្គិសនីនេះវាគិតថាមនុស្សទាំងអស់ហ្នឹងអរគុណមកវាឯងប៉ុន្តែប៉ិតមនុស្សទាំងអស់ហ្នឹងអត់ដឹងថាគឺជាវាទេហើយវានឹងគិតថាគេហ្នឹងអរគុណមកវាដែលវាខំបានទៅជួយដកដំឡូងដកអីឲ្យគេហ្នឹងអញ្ចឹងហើយរដូវរងាក៏គេរស់នៅដោយសប្បាយរីករាយហើយកាត់ពីនោះមកហ្នឹងពេលវេលាក៏បានចូលមកដល់ចិត្តផុតរដូវរងាស្រាប់តែមានអ្នកមកប្រមូលពុនអ្នកមកទាលុយថ្លៃជាពាក់ពីក្រុមគ្រួសារហ្នឹងអញ្ចឹងពួកដឹងស្រាប់ហើយយើងរដូវរងាហើយមានជំងឺអញ្ចឹងមានលុយណាសងគេដោយពួកធនាគារមកអញ្ចឹងដល់ពេលមកដល់មកចង់សួរកូនស្រីនៅកូនស្រីហ្នឹងវាខ្លាចអញ្ចឹងទៅវាក៏សែកសែកទៅតាវាដែលជាជនពិការភ្នែកក៏បានចេញមកខាងក្រៅហ្នឹងហើយភ្លាមៗហ្នឹងមនុស្សអកិសនីហ្នឹងក៏បានចេញមកជួយការពារតាហ្នឹងហើយវាយអាអ្នកទាពុនហ្នឹងស្លាប់បាត់បង់ជីវិតតាហ្នឹងក៏សែកទៅលឺរហូតទៅដល់កូនរបស់គាត់ដែលកំពុងធ្វើចង្ការនៅខាងក្រោយផ្ទះហើយពួកគេក៏បានរត់មកដល់តាន់ឃើញគេហ្នឹងគឺតាពិការភ្នែកជាមួយនឹងមនុស្សអកិសនីកំពុងតែអង្គុយនិយាយសន្ទនាគ្នាហើយតាក៏សួរថាហេតុអីក៏នែឯងមិនព្រមបង្ហាញខ្លួនមកតាមវីដេអូមកមនុស្សអកិសនីក៏វាបាននិយាយថាវាមានមុខមាត់អាក្រក់គេនឹងស្អប់ខ្ពើមវាគេអត់ស្រឡាញ់ចូលចិត្តវាទេហើយតាហ្នឹងក៏បានស្ទាបមុខវាទៅមើលឃើញតាអ៊ូវាពិតជាមើលទៅគួរឲ្យខ្លាចកូនចៅរបស់គាត់ក៏បានចូលមកហើយដេញវាយមនុស្សអកិសនីនឹងចេញពីកន្លែងហ្នឹងចឹងទៅហើយដល់គាត់ខូចចិត្តមែនតើក៏រត់ទៅយំនៅក្នុងទ្រុងជ្រូករបស់គាត់ទៅហើយមកសន្ទុះក្រោយមកគាត់រត់មកក្នុងផ្ទះហ្នឹងវិញក៏បាត់មនុស្សទាំងអស់ហ្នឹងពួកគេបានរើអីវ៉ាន់ចេញពីក្នុងផ្ទះហ្នឹងអស់ទៅហើយហើយដល់ពេលចឹងម្នាក់ហ្នឹងគាត់ខឹងខ្លាំងមែនតើពួកគាត់គិតថាទាំងអស់ហ្នឹងគឺជា friend របស់គាត់ទៅមើលក្នុងអាសភៅជឿនីនោះទៅក៏គាត់ឃើញថាអូគាត់បង្កើតឡើងដល់របៀបមិនហើយគាត់មានធម្មពលខ្លាំងអីខ្លាំងមែនតើដល់ពេលចឹងគាត់ក៏ឃើញថាអ្នកដែលបង្កើតគាត់ហ្នឹងគឺ Victor Frankenstein ហើយគាត់ក៏ទៅតាមរក Victor Frankenstein នឹងចឹងទៅមុនទៅហ្នឹងក៏បានដុតអាផ្ទះហ្នឹងចោលអញ្ចឹងបានមនុស្សអកិសនីនេះវាខ្លាចភ្លើងណាហើយជាងកាត់ពីនោះមកហ្នឹង Victor Frankenstein Elizabeth ជាមួយនឹង Henry ក៏គេបានទៅដល់ផ្ទះនៅទីក្រុងជឺណែគេយ៉ាងរីករាយគេសប្បាយចិត្តមែនតើមកចិត្តដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍របស់គេណាហើយព្រមព្រៀងថាបងប្រុសវិលីគេក៏បានចេញមកទទួលបងស្រីហើយបងស្រីគេហ្នឹងក៏មានខ្សែកមួយរូប Frankenstein ឲ្យទៅប្អូនរបស់គេដល់ពេលអញ្ចឹងគេគិតថាឥឡូវខ្ញុំសុំតែរត់លេងនៅម្នាក់ឯងនៅខាងនោះហើយគេក៏បានតែរត់លេងអញ្ចឹងទៅហើយគណៈពេលដែលរត់លេងក៏បានជួបជាមួយនឹងមនុស្សអកិសនីនោះអកិសនីក៏បានយកអាខ្សែកហ្នឹងហើយក៏បានសម្លាប់អាកូនហ្នឹងចោ
បាត់ទៅហើយនៅក្នុងបន្ទប់នេះវិញគេដែលកំពុងឡោសម្លៀកបំពាក់ពីពីនេះក៏ព្រះផ្អើឆាឡោមែនទែនព្រោះបាត់អាកូនក្មេងនឹងយូរដល់ពេលហើយក៏នាំនេះចេញដល់រកគ្រប់ទីកន្លែងហើយ Frankenstein entry ក៏បានជិះសេះមកដល់ដែរហើយក៏បានចេញទៅជួយរកជាមួយនឹងអ្នកផ្ទះទាំងអស់ចឹងទៅហើយម្នាក់ស្រីដែលជាអ្នកបំរើហើយក៏ដូចជាមេដោះរបស់វីលីនោះបានទៅតាមរកឲ្យមួយកូននឹងគ្រប់ទីកន្លែងរហូតក៏នាងឡើងទៅលើភ្នំនោះវាអស់កម្លាំងខ្លាំងពេកក៏ទៅដេកនៅក្នុងបន្ទប់ច្បារមួយទៅហើយមនុស្សអគិសនីក៏បានចូលទៅក្នុងនោះឃើញម្នាក់នឹងដេកហើយមើលទៅម្នាក់នឹងស្អាតហ៎វាក៏ស្រឡាញ់ហើយវាក៏បានទៅលាក់អក្សរកវីលីទៅលើម្នាក់ស្រីនឹងហើយដល់ពេលហើយកាត់ពីនោះមកនោះអេលីសាបេតក៏បានរកឃើញសាកសពវីលីនដែលត្រូវបានគេច្បាច់កសម្លាប់អីចោលចឹងទៅហើយពួកគេក៏បានរៀបចំធ្វើពិធីបន់សោកសង្រែងហើយពុករបស់វីលីក៏គាត់កើតទុក្ខដែរព្រោះពីមុនស្លាប់ប្រពន្ធឥឡូវស្លាប់អាកូនតូចនេះទៀតហើយថ្ងៃហ្នឹងគឺជាថ្ងៃដែលកូនត្រឡប់មកពេលទីក្រុងហើយក៏ចិត្តដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍វាមិនគួរណាមានរឿងអាក្រក់កើតឡើងចឹងសោះហើយរំពេចនោះស្រាប់តែប៉ូលីសគេគួតវាមកប្រាប់ថាគេចាប់បានអ្នកដែលធ្វើទរណកម្មហ្នឹងហើយគឺជាម្នាក់ស្រីដែលជាមេដោះរបស់កូននឹងហើយដល់ពេលព្រឹមព្រឹមហ្នឹងតោះនេះក៏បានរត់តាកន្លែងនៃគេផងកាត់ទោសប្រហារជីវិតព្យួរកម្នាក់ស្រីហ្នឹងណាហើយម្ដាយរបស់ម្នាក់ស្រីហ្នឹងក៏ឈឺចាប់សង្រេមតែគាត់ក៏មានតែកូនស្រីម្នាក់ហ្នឹងណាប៉ុន្តែដោយសារតែពួកគាត់គឺជាអ្នកបំរើទេពួកគាត់ស្ូវបានមានពេលវេលាប៉ែមលហាងជាមួយគ្នាស្រឡាញ់គ្នាខ្លាំងទេហើយដល់ពេលចុងគេក៏បានចាប់ម្នាក់ស្រីហ្នឹងចងព្យួរកអូមូលហ្នឹងមើលទៅសាហាវកាលពីជំនាន់សង្គមណាពួកគេអត់តន់រកឃើញអាថាពីណាគេជាគិតកោអីត្រឹមត្រូវផងហ្នឹងហើយដល់ពេលចឹងទៅជាម្នាក់ស្រីហ្នឹងក៏ស្លាប់បាត់ទៅទាំងអស់គ្នាក៏បានត្រឡប់មកដល់ផ្ទះវិញហើយ Frankenstein ហ្នឹងវាមានអារម្មណ៍ថាវាសង្ស័យប៉ុន្តែក៏វាអត់តន់ហ៊ានថាគឺជាស្នាដៃរបស់មនុស្សធម្មពលអគិសនីដល់កន្លែងហ្នឹងមនុស្សវាបានមករកអា Frankenstein វាប្រាប់ថាណាត់ទៅជួបគ្នានៅលើកំពូលភ្នំតកអពេលស្អែកឡើងពីអ្នកហ្នឹងក៏បានទៅជួបគ្នានៅលើកំពូលភ្នំតកមនុស្សធម្មពលអគិសនីក៏បានរុញច្រាន Frankenstein ធ្លាក់ទៅក្នុងល្អាងមួយហើយពួកគេក៏អង្គុយនិយាយគ្នាក្នុងល្អាងហ្នឹងចឹងទៅមនុស្សធម្មពលអគិសនីហ្នឹងគាត់នឹងកើតឡើងដោយរបៀបណា Frankenstein ក៏មិនដឹងនិយាយបញ្យល់យ៉ាងម៉េចដែរគ្រាន់តែប្រាប់ថាអាមួយហ្នឹងវាកើតឡើងដោយរបៀបនេះតាមសភៅអញ្ចឹងណាហើយដល់ពេលវាគិតថាមួយហ្នឹងអាចនិយាយអាចប្រគួរក្បាលអាចមានអារម្មណ៍អាចមាន emotion អីចឹងទេហើយមនុស្សធម្មពលអគិសនីក៏និយាយទៅថាអ្នកឯងបានបង្កើតខ្ញុំមកប៉ុន្តែអ្នកអាចប្រាប់ឲ្យខ្ញុំពីរបៀបក្នុងការប្រើប្រាស់អារម្មណ៍របស់ខ្ញុំប្រើប្រាស់កំហឹងរបស់ខ្ញុំប្រើប្រាស់សម្លេងរបស់ខ្ញុំអត់ដាក់ឈ្មោះឲ្យខ្ញុំដូចនិយាយទៅដែរចាស់អាមួយនឹងវាប្រើខួរក្បាលរបស់ដុកទ័រដែលជាដុកទ័រធំណាដល់ពេលអញ្ចឹងវាមានខួរក្បាលមួយដែលឆ្លាតដល់ពេល Frankenstein ក៏វាអត់មកដែរព្រោះវានឹងវាជាកំហុសរបស់វាហើយដល់ពេលចុងក្រោយមនុស្សនឹងក៏វាបានសុំតែឲ្យ Frankenstein កើតមនុស្សស្រីមួយទៀតមកដើម្បីធ្វើជា fan របស់វាឬក៏ធ្វើជាប្រពន្ធឬក៏ធ្វើជាដៃគូរស់នៅជាមួយវាអញ្ចឹងទៅហើយវាសន្យាថាដល់ពេលដែលមានដៃគូរស់នៅជាមួយវានឹងហើយពួកគេនឹងធ្វើដំណើរទៅរស់នៅប៉ូលខាងជើងចេញពីពិភពមនុស្សម្ងងទៅព្រោះតែពិតវាក៏ដឹងដែរថាវានឹងគឺជាមានរូបរាងចម្លែកអាក្រក់ហើយរស់នៅក្នុងជាមួយមនុស្សក៏វាអត់សមប្រកបព្រោះគេខ្លាចតែអើមដល់ពេល Frankenstein ក៏អូខេគាត់សន្យាថាគាត់នឹងជួយបង្កើតមនុស្សមួយទៀតឲ្យអ្នកឯង Frankenstein ក៏បានធ្វើដំណើរមកដល់ផ្ទះវិញហើយ Elizabeth បានសួរទៅគេថាតើមានរឿងអីតើបរិសម្នាក់នោះគឺជាអ្នកណាគេហើយគាត់ចង់បានអី Frankenstein ក៏ប្រាប់ថាវាអត់តន់ដល់ពេលដែលបងទៅប្រាប់បងឯងទេពេលដែលកិច្ចការនេះបានសម្រេចបងនឹងប្រាប់បងឯងថាគាត់នឹងគឺជាអ្នកណាគេហើយគេក៏បានឡើងទៅរៀបចំអាម៉ាស៊ីនបង្កើតមនុស្សពីធម្មពលអគិសនីគេនឹងឡើងវិញចឹងទៅហើយមនុស្សអគិសនីក៏បានទៅយកសាកសពមនុស្សស្រីដែលជាបាវបម្រើរបស់គេនឹងយកមកឲ្យ Frankenstein នឹងបង្កើតជាមនុស្សអគិសនីសម្រាប់គេរស់នៅជាមួយគ្នាតែពីរនាក់ប៉ុន្តែ Frankenstein គេបានប្រកែកថាគេអត់យកម្នាក់នឹងមកបង្កើតទេគាត់ទៅរកអ្នកផ្សេងមកហើយដល់ពេលអាមនុស្សអគិសនីក៏ថាអញ្ចឹងមានតែយក Elizabeth ឥឡូវវាឈប់ធ្វើវាអត់បង្កើតមនុស្សណាឲ្យទៅនឹងអាមនុស្សអគិសនីប្រុសនឹងទេហើយវាចុះថោនោះខឹងយ៉ាងខ្លាំងហើយ Frankenstein ក៏បានរត់ចូលមកខាងក្រោមហើយទៅសុំវល Elizabeth ដល់ពេលហ្នឹងនាងខឹងហើយនាងក៏បានរៀបចំខោអាវរៀបចំបន្ទប់របស់នាងអីទាំងសម្លៀកបំពាក់ពីពីនឹងចាក់ចេញពីផ្ទះនឹងអញ្ចឹងទៅដល់ពេល Frankenstein ក៏សួរតើឥឡូវឯងទៅណាហើយម្នាក់ហ្នឹងក៏ថាទៅឲ្យឆ្ងាយបាត់ពីមុខក្រុមគ្រួសារនឹងអញ្ចឹងណាហើយដល់ពេល Frankenstein ដែលសារតើវាឮថាអាមនុស្សអគិសនីនេះវាចង់មកចាប់យក Elizabeth អញ្ចឹងវាក៏ថាឥឡូវយប់យប់នឹងយើងរៀបការជាមួយគ្នាភ្លាមភ្លាមនឹងអញ្ចឹងទៅហើយចាំយប់ស្អែកនឹងចាំយើងដោះស្រាយយើងចាក់ចេញពីនឹងទៅទាំងអស់គ្នាហើយពួកគេក៏ព្រមរៀបការជាមួយគ្នាក៏បានទៅកន្លែងក្រែឪពុករបស់គេនឹងឲ្យគ្រូសាសនានឹងប្រោះព្រំប្រសិទ្ធិឲ្យគេខ្លះទៅជាប្តីប្រពន្ធស្រស់ច្បាប់ទៅហើយភ្លាមភ្លាមនឹងពួកគេក៏បានចាក់ចេញពីក្នុងផ្ទះនឹងជាមួយនឹងកម្មករគេជីកទៅសាឡាងមួយដែលត្រៀមឆ្លងទៅតំបន់ផ្សេងអញ្ចឹងណាកិច្ចផតការតាមចាប់របស់មនុស្សអគិសនីឲ្យ Henry នឹងជួយមើលឪពុករបស់ខ្លួនផងហើយភ្លាមភ្លាមនឹងគ្រាន់តែ Frankenstein ជីកសេះទៅបាត់ណាអាមនុស្សអគិសនីនឹងបានឡើងទៅសម្លាប់ឪពុករបស់ Frankenstein បាត់ទៅហើយហើយប៉ុន្តែដំណឹងនឹងអត់តាន់ប្រាប់ទៅ Frankenstein ទេពេល Elizabeth ជាមួយនឹង Frankenstein ជីកទៅដល់កន្លែងចំណតកំពង់ផែនស្រាប់តែសាឡាងវាបានចេញទៅអស់ហើយអញ្ចឹងពួកគេក៏ត្រូវការស្នាក់នៅកន្លែងនឹងមកយប់ចឹងទៅក៏បានរៀបចំស្នាក់នៅក្នុងអាផ្ទះកដាប្រៃមួយហើយមានអ្នកយាមដិតដល់ខ្លាំងមែនទែនចាព្រោះ Frankenstein វាដឹងថាអាមនុស្សគិសនីនេះវាកាចសាហាវយ៉ាងណាហើយចឹងទៅអាតែកបំរើវាម្នាក់ក៏ប្រាប់តាមេឯងមិនភ័យទេឥឡូវយប់នេះគឺជាយប់សំតំណេររបស់មេឯងអញ្ចឹងមេឯងឡើងទៅខាងលើសំតំណេរមួយ Elizabeth ទៅហើយ Frankenstein ក៏ថាអ្នកឯងមើលការខុសត្រូវល្អណាហ្នឹងក៏ទទួលអូខេហើយព្រមៗនឹង Frankenstein ក៏ឡើងទៅក្នុងបន្ទ
ហើយក៏ចាប់ផ្ដើមរៀនជីវវិទ្យាជាមួយ Elizabeth ក្នុងបន្ទប់បន្តបន្តែប៉ុន្តែអត់ទាន់បានស៊ីជម្រៅផងស្រាប់តែ Frankenstein វាបានលើសំឡេងខ្លុយរបស់មនុស្សអគិសនីហើយវាភ័យខ្លាំងមែនទែនហើយក៏វាបានប្រាប់ Elizabeth ថាអបិជ្ជាប្រជានៅក្នុងបន្ទប់នោះស្រៀបពាក់វិញទៅឲ្យបងចុះទៅខាងក្រោមទៀងកំភ្លើងទៅដើម្បីរកសម្លាប់អាមនុស្សអគិសនីនោះអញ្ចឹងណាដល់ពេលវារមកប្រជុំវិញនៅក្នុងផ្ទះជាងទៅអត់ឃើញទេក៏មកដល់វិញនោះហើយក៏ឃើញអាពងអួយបន្ទប់ Elizabeth នេះបើកចំហឃើញអាកូនចៅខ្លួនឯងម្នាក់នឹងត្រូវបានស្លាប់បាត់ហើយដល់ពេលនៅក្នុងបន្ទប់នេះវិញអាមនុស្សអគិសនីក៏បានបើកចូលក្នុងបន្ទប់មកហើយត្រូវពីលើ Elizabeth ហើយក៏ប្រាប់នាងថានាងពិតជាស្អាតមែនទែនអញ្ចឹងហើយបាន Frankenstein វាស្រឡាញ់ណាហើយគេក៏ស្រឡាញ់នាងដែរហើយ Elizabeth ប្រាប់តែអាមនុស្សអគិសនីថាកុំឲ្យធ្វើបាបនាងអញ្ចឹងណានាងនឹងអត់មាត់អត់កោទេនាងនៅស្ងៀមទេហើយដល់ពេលភ្លាមៗនឹង Frankenstein ក៏បានឡើងតាមចដាមកហើយបើកទ្វារបន្ទប់មកផងនឹងបាញ់តែអាមនុស្សនោះហើយស្រាប់តែអាមនុស្សអគិសនីវាបានចាក់ Elizabeth យកបេះដូងរបស់នាងហើយជ្រុញច្រានទម្លាក់នាងពីលើក្រែមកធ្វើឲ្យនាងនោះឆេះសក់អស់រលីងអញ្ចឹងណាមើលទៅឡើយនឹងហូដូចសាហាវខូខៅណាប៉ុន្តែនៅវាគ្រាន់តែជាបាតុហេតុទេហើយដល់ពេលអាមនុស្សអគិសនីក៏បានវាលើកបេះដូងទៅបង្ហាញ Frankenstein ថាឥឡូវវាយកបេះដូងរបស់នាងនឹងបានហើយជាសញ្ញាប្រាប់ថានឹងហើយអ្នកប្រពន្ធធ្វើតាមពាក្យសន្យាខ្លួនឯងហើយក៏មកបន្ទោសវាហើយដល់ពេលអញ្ចឹងទៅ Frankenstein វារត់ឡើងលះទៅចាប់លើកសពប្រពន្ធរបស់វាអញ្ចឹងណាហើយប្រឡត់លើងដែលកំពុងឆេះសពប្រពន្ធខ្លួនឯងនឹងយ៉ាងមើលទៅអត់ណាស់ធំខ្លាំងមែនទែនហើយព្រាមៗនឹងវាក៏បានដឹកសពប្រពន្ធរបស់វានឹងយកមកផ្ទះវិញយ៉ាងរហ័សមកឲ្យមកដល់ផ្ទះនេះ Henry សួរថាតើមានរឿងអីដល់ពេលអនុក៏ប្រាប់ថានាងត្រូវបានសម្លាប់តាមមនុស្សគិសនីអញ្ចឹងណាហើយឥឡូវអ្នកឯងនឹងប្រងយកនាងទៅធ្វើអីទៀតអនុក៏ប្រងថាវាទៅបង្កើតឲ្យនាងកើតឡើងសាជាថ្មី Henry ខាត់ថាកុំធ្វើអញ្ចឹងវាអសិលធម៌ណាទៅសោយសុខក្នុងសុខទេភពទៅអនុថាអត់ទេហើយដល់ពេលណា Henry ក៏ប្រាប់ទៀតថាពុកអ្នកឯងបានស្លាប់ហើយគាត់នៅលើថាពុកអ្នកស្អីបានស្លាប់នឹងវាកាន់តែជាហេតុជំរុញឲ្យថា Frankenstein នេះនឹងវាត្រូវតែបង្កើត Elizabeth ឡើងវិញឲ្យទាន់តែបានអញ្ចឹងណាព្រោះមនុស្សដែលវាស្លាញ់នឹងបានស្លាប់អស់ហើយនៅក្នុងផ្ទះហ្នឹងពេលអញ្ចឹងវាក៏បានទៅរៀបចំបង្កើត Elizabeth នឹងដោយថាមពលអគិសនីនឹងឡើងវិញវាបានកាត់យកខ្លួន Elizabeth ចេញយកខ្លួនម្នាក់ស្រីដែលជាអ្នកបម្រើនេះយកមកដាក់ព្រោះម្នាក់ស្រីនោះមានបេះដូងអញ្ចឹងដូរទៅក្បាលហើយខ្លួនគ្នាចេញហើយក៏បានដាក់ទៅក្នុងម៉ាស៊ីននោះធ្វើតាមឲ្យដូចអាការដែលវាបង្កើតអាមនុស្សអគិសនីប្រុសនោះអញ្ចឹងហើយដល់ពេលហើយផ្ទះបាញ់ចូលមកផាំងហើយដល់ពេលមក Elizabeth នឹងក៏មានចលនាមានដឹងខ្លួនមកអញ្ចឹងទៅប៉ុន្តែដូចដដែលអញ្ចឹងដបងកាត់មកអត់គួរអត់កើតដាអត់កើតទេបានតែមួយនោះវាសួរថា call me ហៅខ្ញុំទៅហៅឈ្មោះខ្ញុំទៅ Elizabeth អញ្ចឹងទៅខ្ញុំ Frankenstein អញ្ចឹងណាហើយបង្រៀនតិចតិចប្រហែលជាមិនសន្ទុះមកនាងនឹងក៏អាចមានមើលដឹងប៉ុន្តែនិយាយអត់កើតទេគ្រាន់ដឹងមើលដឹងថានឹងគឺជាអ្នកណាគេអញ្ចឹងទៅហើយម្ដងទីម្ដងតិចទៅនាងក៏ចាប់ចំណាមថាអូអានឹងគឺជា Frankenstein ហើយពួកគេក៏បានរំរែកមួយគ្នាមកសប្បាយមកផ្លែនឹងប្រហែលជា2 3នាទីនឹងទៅដល់ពេលភ្លាមៗនឹងអាមនុស្សគីសនីក៏វាបង្ហាញមុខមកហើយក៏វាប្រាប់ថាអូនោះហើយគឺជាអនាគតប្រពន្ធឬក៏ Friend របស់វាអញ្ចឹងណាហើយវាក៏បានហៅ Elizabeth ហើយ Elizabeth នឹងឃើញថាមួយនឹងមុខមាត់ស្តៀងមើលទៅដូចខ្លួនអីអញ្ចឹងណាបន្តវាក៏បានដើរតិចតិចតិចរហូតដល់អាហ្នឹងហើយ Frankenstein ក៏ហៅ Elizabeth មកវិញហើយដល់ពេលពួកវាក៏បានដើរទៅក្បែរ Elizabeth ទាំងពីរនាក់ហើយ Elizabeth ចុះឡើងចុះឡើងអញ្ចឹងទៅហើយ Elizabeth ក៏វាមើលឃើញមុខរបស់អាមនុស្សគីសនីវាក៏បានយកដៃទៅស្ទាបហើយក៏វាឃើញថាដៃខ្លួនឯងត្រូវបានគេដេរភ្ជាប់អីក៏កអីអញ្ចឹងទៅវាក៏មានអារម្មណ៍ថាអូវាស្អប់ខ្លួនឯងមែនតើវាមើលទៅគួរឲ្យខ្លាចគួរឲ្យអាក្រក់អញ្ចឹងណាហើយអាពីរនាក់នៅតែនិយាយដដើមគ្នាយក Elizabeth នឹងថាមករបស់វាមករបស់វាមករបស់វាអញ្ចឹងទៅនាងនឹងខឹងក៏មកសម្លាប់ខ្លួនឯងចាក់ប្រេងកាតលើខ្លួនហើយដុតជាមួយនឹងភ្លើងទៀងនឹងរត់ចុះមកខាងក្រោមទៅហើយពីរនាក់ហ្នឹងក៏រត់ដេញមកតាមក្រោយហើយផ្ទះហ្នឹងក៏ផ្ទុះឆេះតិចតីអស់ហើយដំណើររឿងក្នុងសម័យអតីតកាលក៏បានចប់ដោយសង្ខេបតែប៉ុណ្ណឹងជាងកាត់តែអានៅកន្លែងតំបន់អាតិចនោះវិញហ្នឹងរឿងហ្នឹងត្រូវបាន Victor Frankenstein បាននិទានតែកាពីតែនឹងចាប់សាប់គ្រប់ហើយហើយអាកាពីតែនឹងវាអត់ជឿទេហើយភ្លាមភ្លាមដោយសារតែជំងឺបេះដូងហើយអស់កម្លាំងផងហ្នឹង Victor Frankenstein ក៏បានស្លាប់នៅលើសំពៅនឹងបាត់ទៅហើយចេញមកខាងក្រៅវិញកូនចៅក៏សួរកាពីតែថាតើមានរឿងអីនៅខាងមុខហ្នឹងតើគឺជាអ្វីឲ្យប្រកាសហើយអាកាពីតែក៏ប្រាប់ទៅកូនចៅថាអូវាគ្រាន់តែជារឿងនិទាននិយាយពីបិសាចពីអីទេវាមិនមែនជាការពិតទេហើយដល់ពេលកូនចៅក៏សួរថាឥឡូវយើងត្រូវទៅណាទៀតកាពីតែក៏ប្រាប់ថាយើងត្រូវធ្វើដំណើរទៅមុខទៀតហើយពួកគេក៏បានចូលទៅក្នុងសំពៅហ្នឹងភ្លាមៗក៏បានឃើញមនុស្សអគិសនីនោះវាអង្គុយយំក្បែរសពរបស់ Victor Frankenstein ហ្នឹងហើយកាពីតែក៏សួរថាហេតុអីក៏នែឯងយំហើយមួយហ្នឹងក៏ប្រាប់ថានេះគឺជាឪពុករបស់គេដល់ពេលចឹងទៅពួកនោះឡើង surprise ហ្មងណាកាពីតែក៏ជឿថាអូអាមនុស្សនោះពិតជាមានមែនអត់ដូច Frankenstein នឹងកុហកទេហើយទៅពួកគេក៏បានជួយរៀបចំបុណ្យសពឲ្យ Victor Frankenstein ហើយគណៈពេកំពុងតែរៀបចំពិធីសាសនាឲ្យហើយនឹងបូជាសពហ្នឹងស្រាប់តែតកោអតិចហ្នឹងវារលាយទៅធ្វើឲ្យព្រះបែកធ្លាក់មនុស្សអគិសនីចូលទៅក្នុងទឹកហើយកាពីតែនេះនឹងក៏ធ្លាក់ចូលទៅក្នុងទឹកប៉ុន្តែពួកគេក៏ពវេបវាឡើងមកលើសំពៅវិញទៅក៏គេបានរួចផុតពីអាការជាប់កាំងហ្នឹងហើយភ្លាមៗហ្នឹងកាពីតែក៏ហៅមនុស្សអគិសនីទៅជាមួយគេដែរថាខំវិតអើសមកដល់ពេលហើយមនុស្សវាថាអត់ទេវាសុខចិត្តនៅស្លាប់ជាមួយនឹងអាពុករបស់វាដែលជាអ្នកបង្កើតវាហ្នឹងហើយវាក៏បានយកអាគប់ភ្លើងតែមុនហ្នឹងគេប្រងបូជាសពអា Victor Frankenstein ហើយហែទៅសម្ដៅទៅអាសាកសពហ្នឹងហើយទៅដល់ហ្នឹងវាដុត Frankenstein ហើយជាមួយខ្លួនឯងហ្នឹងស្លាប់នៅក្នុងភក់ភ្លើងនោះបាត់ទៅហើយពួកកាពីតែជាមួយនឹងមនុស្សផ្សេងផ្សេងក៏មើលទាំងសោកសៅអញ្ចឹងទៅរឿង Mary Shelley Frankenstein ក៏ចប់ដោយសង្ខេបតែប៉ុណ្្នឹងទៅ
សម្រាប់ខ្ញុំរឿងនេះមានដំណើរអប់រំពិសេសមួយគឺត្រង់ថាមនុស្សមិនប្រកាសថារូបរាងខាងក្រៅនោះវាអាក្រក់ចិត្តខាងក្នុងនោះអាក្រក់ទេសំខាន់ណាស់បរិយាកាសខាងក្រៅនោះតែបង្រៀនឲ្យមនុស្សនឹងខ្លាចទៅជាមនុស្សបែបណាដូចជាឈុតដែលមនុស្សគិសនីវាទៅរស់នៅជាមួយនឹងគ្រួសាររបស់បរិយាក្រីក្រកដាប្រៃអញ្ចឹងណាគេដំបូងវារៀនសូត្រពីអំពើល្អល្អរបស់អ្នកទាំងអស់នោះតែទៅពេលចុងក្រោយវាទទួលបានអាការជឿចាប់ពីអ្នកទាំងអស់នោះដែលធ្វើវានឹងខ្លាចទៅជាមនុស្សកាចសាហាវហើយលើពីនោះទៀតនឹងអាកិច្ចវិជាសាស្ត្រនឹងមិនប្រកាសថាមានប្រយោជន៍សម្រាប់មនុស្សជាតិទាំងអស់ទេកិច្ចខ្លះនោះវាបង្កើតឡើងនឹងគឺវាបង្កហានិភ័យដោយជាកិច្ចរបស់ Victor Frankenstein វាបានបង្កើតមនុស្សអកិសនីនឹងមកអញ្ចឹងហើយដល់ពេលវាបង្កើតមកនឹងប្រងថែរក្សារបស់នឹងវាបោះបង់របស់នឹងចោលអញ្ចឹងទៅធ្វើឲ្យរបស់នឹងវាខ្លាចទៅជាហានិភ័យសម្រាប់ខ្លួនឯងក៏ដូចជាក្រុមគ្រួសាររបស់គាត់នោះក៏ដូចជាសង្គមជាតិរបស់គាត់ទាំងមូលអញ្ចឹងទៅហើយដោយក្តីស្រឡាញ់ពីចម្ងាយហើយបើទាំងអស់គ្នាមានចំណងជើងរឿងប្លែកប្លាយហើយចង់ឲ្យខ្ញុំសម្រាប់ស្ដាប់ទៀតកុំភ្លេចខមមិនប្រាប់ខ្ញុំផងជាចុងក្រោយកុំភ្លេចចុច Subscribe និងដាក់សញ្ញារួចកណ្ដឹងឲ្យប៉ុសសម្រាប់រឿង Studio ជម្រាបលា Bye bye.